តុលាការយុតិធម៌អន្តរជាតិបើកសវនាការលើបណ្ដឹងអ៊ីរ៉ង់ដែលទាមទារយកលុយដែលអាមេរិកបង្កក់ចិត្ត2000លានដុល្លារនៅថ្ងៃច័ន្ទទី15កញ្ញាតុលាការយុតិធម៌អន្តរជាតិក្រុងឡាអេចាប់ដើមសវនាការលើបណ្ដឹងរបស់អ៊ីរ៉ង់កាលពីពេលកន្លងឆ្នាំ2016នៅក្នុងបណ្ដឹងនោះអ៊ីរ៉ង់បានទាមទារឲ្យអាមេរិកប្រគល់ឲ្យខ្លួននៅប្រាក់ចិត្ត2000លានដុល្លារដែលតុលាការកំពូលអាមេរិកត្រូវបានបង្កក់ទុក តុលាការយុតិធម៌អន្តរជាតិត្រូវសម្រេចថាតើអាមេរិកមានសិទ្ធិបង្កក់លុយរបស់អ៊ីរ៉ង់ក្នុងឆ្នាំ2016ឬអត់តើរឿងរ៉ាវមួយនេះមានដំណើរដើមតោងយ៉ាងដូចម្តេចខ្លះគឺជារឿងរ៉ាវមួយដែលចាប់ផ្ដើមកាលពីពេលកន្លងឆ្នាំ2016ដែលការនោះរដ្ឋាភិបាលអ៊ីរ៉ង់បានដាក់ពាក្យបណ្ដឹងទៅកាន់តុលាការយុតិធម៌អន្តរជាតិក្រុងឡាអេកម្មវត្ថុនៃពាក្យបណ្ដឹងនោះគឺទាមទារយកលុយរបស់ខ្លួនចំនួន7000លានដុល្លារដែលតុលាការកំព
ទឹកលុយរបស់អរ៉ង់ជិត 2000 លានដុល្លារត្រូវតែបង្កក់ទុកសម្រាប់សងជំងឺចិត្តដល់ជនរងគ្រោះជនជាតិអាមេរិកដែលបានរងគ្រោះដោយការវាយប្រហារភេរវកម្មរៀបចំនិងគ្រប់គ្រងដោយអរ៉ង់ តាមតុលាការអាមេរិកចំនួនទឹកលុយនេះជាទឹកលុយសរុបដែលទៀមទាដល់ជនរងគ្រោះប្រមាណជា1000នាក់និងក្រុមគ្រួសាររបស់ជនរងគ្រោះក្រុមគ្រួសាររបស់ជនរងគ្រោះដែលតុលាការអាមេរិកចង់ផ្ដល់សំខាន់គឺក្រុមគ្រួសាររបស់ទាហានអាមេរិកចំនួន 241នាក់ដែលបានបាត់បង់ជីវិតកាលពីថ្ងៃទី 23 តុលាឆ្នាំ 1944 ក្នុងទីក្រុងប៉េរូប្រទេសលីបង់កាលនោះក្បួនរត់យន្តរបស់ទាហានអាមេរិកនិងបារាំងបានស្ថិតក្នុងកម្លាំងសន្តិសុខពហុជាតិបានរងការវាយប្រហារភេ
ង់នេះហើយជាទីលេខកដែលតុលាការកំពូលអាមេរិកបានសម្រេចបង្កក់លុយអ៊ីរ៉ង់សម្រាប់យកទៅសងជំងឺចិត្តរបស់ជនរងគ្រោះនិងក្រុមគ្រួសាររងគ្រោះតែសម្រាប់អ៊ីរ៉ង់នេះជានីតិវិធីមួយមិនស្របច្បាប់និងបានស្នើឲ្យតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេរកយុត្តិធម៌ឲ្យខ្លួនកាលពីឆ្នាំ2016តែអ៊ីរ៉ង់ត្រូវរងចាំដល់ឆ្នាំ2019ទើបតុលាការរបស់អង្គការសហប្រជាជាតិមួយនេះយល់ព្រមទទួលយកបណ្ដឹងរបស់ខ្លួននិងបញ្ជាក់ពីការមានសមត្ថភាពក្នុងការវិនិច្ឆ័យលើបណ្ដឹងមួយនេះដោយច្រានចោលទីលេខករបស់អាមេរិកបន្ទាប់មកអ៊ីរ៉ង់ត្រូវរងចាំដល់ថ្ងៃទី19កញ្ញាឆ្នាំ2022ទើបតុលាការយុត្តិធម៌អន្តរជាតិបើកសវនាការជាផ្លូវការលើកទី1ថ្លែងនៅមុខតុលាការក្នុងថ្ងៃបើកសវនាការជាផ្លូវការអ្នកតំណាងអ៊ីរ៉ង់បានបញ្ជាក់ថាការដែលអាមេរិកបានរឹបអូសបង្កក់លុយរបស់អ៊ីរ៉ង់និងលុយរបស់រោងចក្រសហគ្រាសអ៊ីរ៉ង់ជារឿងខុសច្បាប់និងថាអ៊ីរ៉ង់កំពុងត្រូវការលុយនេះខ្លាំងណាស់ខណៈដែលប្រទេសកំពុងប្រឈមនឹងវិបត្តិសេដ្ឋកិច្ចដោយសារទណ្ឌកម្មអាមេរិកនិងកំណើនអត្រាអតិផរណាគួរបញ្ជាក់ថាការដែលតុលាការយុត្តិធម៌អន្តរជាតិបានយល់ព្រមទទួលយកបណ្ដឹងរបស់អ៊ីរ៉ង់ដោយសារតែក្រុងតេហេរ៉ង់បានលើកយកទីលេខប្រាប់តុលាការថាក្រុងវ៉ាស៊ីនតោនបានរំលោភលើសន្ធិសញ្ញាទ្វេភាគីស្ដីពីទំនាក់ទំនងសេដ្ឋកិច្ចនិងសិទ្ធិកុងស៊ុលដែលចុះហត្ថលេខាក្នុងឆ្នាំ1955គឺជាសន្ធិសញ្ញាមួយដែលបានចុះហត្ថលេខានៅមុនបដិវត្តសាសនាអ៊ីស្លាមអ៊ីរ៉ង់ក្នុងឆ្នាំ1979ដែលជាឆ្នាំនៃការផ្ដាច់ទំនាក់ទំនងការទូតរវាងអ៊ីរ៉ង់និងអាមេរិកមកដល់សពថ្ងៃគេនៅមិនទាន់ដឹងថាតើតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេនឹងសម្រេចយ៉ាងណានៅក្នុងបណ្ដឹងរបស់អ៊ីរ៉ង់ពេលនេះទេអ្វីដែលគេអាចនិយាយបានថាសេចក្តីសម្រេចរបស់តុលាការយុត្តិធម៌អន្តរជាតិមានលក្ខណៈចាប់បង្ខំតែភាគីដើមបណ្ដឹងនឹងចង់បណ្ដឹងត្រូវតែអនុវត្តចំណោទនៅត្រង់ថាបើគ្មានភាគីណាមួយមិនព្រមអនុវត្តតាមទេក៏តុលាការអន្តរជាតិមួយនេះគ្មានលទ្ធភាពនឹងចាត់វិធានការអ្វីដែរទោះបីជាតុលាការយុត្តិធម៌អន្តរជាតិសម្រេចយ៉ាងណាក៏ដោយគេអាចចាត់ទុកថារឿងរ៉ាវមួយនេះជាជោគជ័យមួយសម្រាប់អ៊ីរ៉ង់បាត់ទៅហើយប្រទេសទី1អ៊ីរ៉ង់អាចអូសអាមេរិកឲ្យតតាំងជាមួយខ្លួននៅមុខតុលាការអន្តរជាតិនិងទី2តុលាការមួយនេះបានទទួលយកបណ្ដឹងរបស់អ៊ីរ៉ង់ដោយច្រានចោលទីលេខករបស់អាមេរិកមែនទែនទៅនេះមិនមែនជាលើកទី1ទេតែតុលាការយុត្តិធម៌អន្តរជាតិបានច្រានចោលលើទីលេខករបស់អាមេរិកនៅក្នុងរឿងរ៉ាវជាមួយអ៊ីរ៉ង់នៅក្នុងឆ្នាំ2018ដែលអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ឆ្នាំ2015និងបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចជាថ្មីលើអ៊ីរ៉ង់តុលាការយុត្តិធម៌អន្តរជាតិបានបញ្ជាឲ្យរដ្ឋបាលអាមេរិករបស់លោកដូណាល់ត្រាំដកទណ្ឌកម្មចេញពីអ៊ីរ៉ង់វិញតែអាមេរិកបានបន្តធ្វើកោធ្វើថ្លង់ដល់សពថ្ងៃដូច្នេះនៅក្នុងរឿងរ៉ាវលើកនេះអាមេរិកអាចបន្តធ្វើមិនដឹងមិនលឺបើតុលាការកាត់ក្តីឲ្យអ៊ីរ៉ង់ឈ្នះនោះ